បងប្អូនអ្នកខ្លះកំពុងតែមានបញ្ហាគាំងទូរស័ព្ទដែលពិបាកក្នុងការប្រើប្រាស់មើលរលត់រកមើលអ្វីមិនកើតបងប្អូនអាចអញ្ជើញមកទទួលសេវាកម្មខាងហាងយើងខ្ញុំបានដែលជាងពោរពេញទៅដោយបទពិសោធន៍និងជំនាញជាច្រើនឆ្នាំនេះគឺជា model iPhone XR ដែលមានបញ្ហាម៉ាស៊ីនគាំងរលត់មិនដំណើរការពិបាករកមើលអ្វីមិនបានហើយជាងយើងក៏បានជួសជុលលើម៉ាស៊ីននេះហើយពិនិត្យមើលថាទូរស័ព្ទមួយនេះគឺធ្លាប់បានជួសជុលរួចទៅហើយចំពោះគ្រឿងម៉ាស៊ីនហើយនេះគឺជាសកម្មភាពជាងយើងខ្ញុំកំពុងតែធ្វើការដោយយកចិត្តទុកដាក់ជូនអតិថិជនផងដែរឲ្យគាត់យកទៅប្រើប្រាស់ដោយមានទំនុកចិត្តបងប្អូនដែលមានបញ្ហាជាមួយនឹងទូរស័ព្ទរបស់បងប្អូនអាចអញ្ជើញមកកាន់ហាង DR របស់យើងខ្ញុំបានដែលមានសេវាកម្មដូចជាពូលីតួពូលីអេក្រង់ផ្លាស់ប្ដូរថ្មដែលមានគុណភាពជួសជុលគ្រឿងម៉ាស៊ីននិងមានសេវាកម្មជាច្រើនទៀតហើយសូមបងប្អូនសូមកុំបារម្ភក្នុងការចាំយូរអីដោយសារតែជាងរបស់យើងខ្ញុំគឺមានគ្នាច្រើនដូច្នេះជាងនីមួយៗគឺពោរពេញទៅដោយបទពិសោធន៍និងជួសជុលទៅឲ្យអតិថិជនបានយ៉ាងឆាប់រហ័សគឺមិនចាំយូរទេហើយនេះបន្ទាប់ពីធ្វើហើយមួយភ្លែតគឺជាងរបស់យើងខ្ញុំគឺបានធ្វើរួចរាល់ជូនទៅកាន់អតិថិជនហើយយើងក៏បានតេស្តដំណើរការគ្រឿងម៉ាស៊ីនគឺបានល្អដូចថ្មីអញ្ចឹងដូច្នេះប្រសិនបើពុកម៉ែបងប្អូនមានបញ្ហាទៅលើទូរស័ព្ទដៃរបស់អ្នកសូមបងប្អូនអញ្ជើញមកកាន់ហាង DR របស់យើងខ្ញុំបានដែលមានទីតាំងមានសាខាចំនួន2ដែលទីតាំងទី1គឺស្ថិតនៅក្នុងបូរីសុកសានទី7ផ្លូវលេខ1ផ្ទះលេខ M6 ឬក៏បងប្អូនអាចអញ្ជើញទៅកាន់ហាងទី2ដែលស្ថិតនៅខាងមុខផ្សារទួលពង្រតែម្ដងដូច្នេះប្រសិនបើពុកម៉ែបងប្អូនមានបញ្ហាអ្វីបន្ថែមទៀតពុកម៉ែបងប្អូនអាចអញ្ជើញមកដល់ហាងផ្ទាល់ឬក៏ទំនាក់ទំនងទៅតាមលេខទូរស័ព្ទដូចដែលបានដាក់បង្ហាញនៅខាងលើសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ។